ាជនពិតគឺជានិមិត្តតែរូបពិតពិតនៃការខាងប្រោព្រមការដឹកនាំសម្ដេចតែចូលមានការផ្លាស់ដូរគួរឲ្យមោទកម្មខ្លាំងផ្ដោភ្លាមផ្លែនពីវាលពីខៀតមកមានជីវិតខ្លាំងផ្ដោបាត់ពិតខ្លាំងពីគ្មានសិទ្ធមកសេរីភាពជាខ្លាំងផ្ដោឲ្យនិភាពមកមានមាប្រាក់ខ្លាំងផ្ដោឧបសគ្គមកអ្នកធូរធារខ្លាំងផ្ដោបានភ្លាមផ្លាស់ពីសង្គ្រាមមកកាន់សន្តិភាពខ្លាំងផ្ដោរៀងរៀបពីការស្ងាត់ជ្រាបមកភាពតោកទាបផ្លាស់ពីតោកយ៉ាងលំបាកវេទនាមកកាន់កម្ពុជាវឌ្ឍនាខ្ពង់ខ្ពស់ផ្លាស់ផ្ដោចំណូលតិចមកកាន់សេដ្ឋកិច្ចជឿនលឿនមធ្យមពីនេះដល់ឆ្នាំ2030កម្រិតកិត្តិយសផ្លាស់ផ្ដោពីមធ្យមយកសង្គមខ្ពស់សេដ្ឋកិច្ចលឿនលំ2005ជាងបាំងប្រជាជនជាបាំងមានគុណប្រជាជនគ្រប់វាកតាំងពួនអនុនអាណកផ្លាស់ប្ដូរជាងលក្ខណៈបង្ប្រជាផ្លាស់ប្ដូរពីស្ងាត់ភូមិឃុំសង្កាត់មានស្ពានមានផ្លូវផ្លាស់ប្ដូរផ្ទះស្បូវមកនៅផ្ទះថ្មកសិករទូទីផ្លាស់ពីមានកាត់មកមានវិហារផ្លាស់ពីក្រំត្រីមកជាសង្ស្បាយកណ្ដាបង្ប្រជាបដិការការពារសន្តិភាពកំពុងមានចាប់នៅវិធានពមៀនយកយល់ដល់ជនណាឡើយដែលហ៊ានបំផ្លាញសន្តិភាពមានហើយដើម្បីណាក៏ដោយកុំចាប់ឲ្យបានជ័យយោជ័យយោសម្ដេចតេជោហ៊ុនសែនតែជាតាំងចេញយុទ្ធសាស្ត្រនិមិត្តរូបផ្លាស់ប្ដូរដល់មូលដ្ឋានបោះឆ្នោតអាណត្តិថ្មីជោគជ័យលើស្មានប្ដូរណាប់ចាំបានមកកាន់អាណត្តិថ្មីទៀតមកមានមាប្រាក់ផ្លាស់ប្ដូរឧបសគ្គមកអ្នកធូរធារផ្លាស់ប្ដូរបានភ្លាមផ្លាស់ពីសង្គ្រាមមកកាន់សន្តិភាពផ្លាស់ប្ដូររៀងរៀបពីការស្ងាត់ជ្រាបមកភាពតោកទាបផ្លាស់ពីតោកយ៉ាងលំបាកវេទនាមកកាន់កម្ពុជាវឌ្ឍនាខ្ពង់ខ្ពស់ផ្លាស់ប្ដូរចំណូលតិចមកកាន់សេដ្ឋកិច្ចជឿនលឿនមធ្យមពីនេះដល់ឆ្នាំ2030កម្រិតកិត្តិយសផ្លាស់ប្ដូរពីមធ្យមយកសង្គមកិច្ចលឿនលំ2005ជាងបាំងប្រជាជនជាបាំងមានគុណប្រជាជនគ្រប់ដែលចូលបំលុកប្រពំខ្លាំងផ្ដោដោយមោតកម្មអ្នកវាកតាំងពួនអនុនអាណកផ្លាស់ប្ដូរជាងលក្ខណៈបាំងប្រជាផ្លាំងប្ដូរពីស្ងាត់ភូមិឃុំសង្កាត់មានស្ពានមានផ្លូវផ្លាស់ប្ដូរផ្ទះស្បូវមកនៅផ្ទះថ្មកសិករទូទីមានកាត់មកមានវិហារផ្លាស់ពីក្រំត្រីមកជាបដិការការពារសន្តិភាពកំពុងមានចាប់នៅវិធានពមានយកយល់ដល់ជនណាឡើយដែលហ៊ានបំផ្លាញសន្តិភាពមានហើយដើម្បីណាក៏ដោយកុំចាប់ឲ្យបានជ័យយោជ័យយោសម្ដេចតេជោហ៊ុនសែនតែជាតាំងចេញយុទ្ធសាស្ត្រនិមិត្តរូបផ្លាស់ប្ដូរដល់មូលដ្ឋានបោះឆ្នោតអាណត្តិថ្មីជោគជ័យលើស្មា